저. ចប់គ្រឿងនេះត្រីកាជន់លោកម្ចាស់បត់លោកគ្រូតានេះកាត់អីងូតទឹកថ្នាំទុកថាបានលទ្ធផលខ្លះពេលនេះនាងកំពុងទៅដេកលក់បើអញ្ចឹងពួកយើងរកកន្លែងសម្រាប់នៅខាងមុខទៅលោកគ្រូលោកគ្រូចេះញញឹមតកើតឯងគួរតែសប្បាយចឹងព្រោះឯងចិត្តបាននឹងអ្នកគ្រូលោកគ្រូសុវណ្ណលូហៅឈ្មោះអ្នកគ្រូចំចំទុកថាគ្មានសិលធម៌ទៀវនៅហាន់ពេញមួយថ្ងៃហើយខ្លាំងតែរាងកាយអ្នកគ្រូឯងទ្រាំមិនបានទេប៉ុន្តែមួយថ្ងៃមុននេះមានគេតាមដានពួកយើងរហូតត្រូវរកវិធីបង្វាដានពួកគេទីបងពួកគេមិនបរិហាញខ្លួនមានន័យថាពួកគេគ្រាន់តែចង់តាមពួកយើងដូច្នេះត្រូវប្រយ័ត្នខ្លួនបន្តិចទៅចាំដកមន្ទីរអ៊ូអឺគួរតែមានមនុស្សតាមទៅមកយើងមន្ទីរអ៊ូអឺងាយនឹងដកខ្លួនចេញឆ្ងាយពីពិភពគុនដូច្នេះពួកយើងមិនដឹងពីស្ថានភាពនៅទីនោះទេសង្ឃឹមថារៀនចប់បងសេលីនឹងជួយព្យាបាលឲ្យវិលលូទើបយើងសប្បាយចិត្តទៅយើងសេះច្បងសើភាពកោយ៉ាងមិនហើយមនុស្សដែលបញ្ជូនទៅស្លាប់អស់ទៅហើយពេលនេះមិនធន់ដឹងថាជាស្នាដៃរបស់អ្នកណាទីសើបឲ្យបានថាអ្នកណាសម្លាប់មនុស្សរបស់យើងបាទខ្ញុំបានបញ្ជូនមនុស្សទៅសើបហើយនៅមានរឿងមួយទៀតរោគឆាំងកើមិនធន់ឃើញទីតាមរោឆាងកើបន្តទៀតទៅបាទណាពេលនេះកាន់តែឆ្ងាយពីកងស៊ីហើយឯចង់ទៅណាមិនដឹងទេហេតុអីក៏មិនទៅវាំងចឹងចាំងលោកគ្រូគឺប្រគល់ដាវឈិនលីឲ្យខ្ញុំប៉ុន្តែខ្ញុំធ្វើឲ្យគាត់បាក់មុខគ្រាន់តែចាញ់ការប្រគួតម្ដងប៉ុណ្ណោះខ្ញុំក៏ចាញ់ឯងដែរមិនដូចគ្នាទេចុះតើឯងចង់ទៅណាមិនទាន់គិតទេដំបូងគិតថាចង់មកលេងនៅភូមិភាគកណ្ដាលមួយរយៈស្មានមកដល់ថាពេលមកដល់ទើបដឹងថាវាមិនស្រួលដូចគិតនោះទេមែនហើយឆ្លងកាត់រឿងប្រហែលថ្ងៃមុននេះទើបដឹងថាពិភពគុណមិនដូចដែលខ្ញុំគិត
សុកសងចង់ត្រឡប់ទៅភិនិរដីវិញជិតដល់បនរបាំចន្ទ្រាហើយមិនដឹងថាលោកគ្រូយ៉ាងម៉េចទៅហើយទេហេឯងត្រឡប់ទៅភិនិរដីជាមួយនឹងខ្ញុំឡើយទេភិនិរដីភិនិរដីម្ដុំណាទៅសាសនាស្លាប់លហិតនៅភូមិមួយនៅក្បែរនោះយល់ទេឯងជាមនុស្សរបស់សាសនាស្លាប់លហិតតែមែនទេអូមិនមែនទេសាសនាស្លាប់លហិតគឺសាសនាស្លាប់លហិតខ្ញុំគឺខ្ញុំនៅភូមិរបស់ខ្ញុំមានអ្នកខ្លាំងច្រើនណាស់ខ្ញុំនាំឯងទៅជួបលោកគ្រូជាគ្រូបង្រៀនវិជ្ជាគុណខ្ញុំតាំងពីតូចពេលដែលឯងបានទៅខ្ញុំអត់លោកគ្រូបង្រៀនឯងតើយើងតើរកលោកគ្រូរបស់ឯងតើណាគឺខ្ញុំស្រីលូឡាធ្វើអីនោះនោះកុំចង់មកខ្ញុំជាគ្រូប៉ែនគ្រូប៉ែនមានចិត្តសម្ដងប្រណីនាងទៅខ្លាចធ្វើអីបានលោកហ៊ានចង់មកខ្ញុំនឹងខ្វះក្របផ្នែកលោកចេញមកខ្ញុំមិនជឿទេខ្ញុំទៅហើយអញ្ចឹងកុំអីកុំអីកុំចង់មកអីខ្ញុំលលេងទេមើលនាងភ័យដល់ថ្នាក់នេះខ្ញុំគិតថាដល់ពេលដែលមកប្រាប់នាងហើយយ៉ាងម៉េចហើយរួចហើយនៅរួចហើយចៅគ្មានស្រមោលគ្រូប៉ែតពីលមុននេះខ្ញុំអនុរីម្នាក់នៅជួយបដូកៅអាននាង13ត្រាំឆ្នាំតើនាងគិតអ្វីនឹងអើគ្រូពិនិត្យជីបចរតិចមើលអ
យ៉ាងម៉េចហើយនាងនឹងការជំងឺគិតច្រើនជំងឺនេះមានតែខ្ញុំទេទើបព្យាបាលបានអារម្មណ៍ល្អ3ដំឡឹងអស់កង្វល់2ដំឡឹងថ្លៃលោកគ្រូពេទ្យ1ដំឡឹងអញ្ចឹងផ្ដេសផ្ដាសអីហ្នឹងសម្រាប់ថាយ៉ាងម៉េចហើយឲ្យតានាងស្ដាប់ខ្ញុំហូបទៀងទាន់មើលលោកគ្រូពេទ្យឲ្យបានច្រើនគួរទ្រាំដល់បន្ទាយអូអដែលគ្មានបារម្ភពេលនេះខ្ញុំជួយស្កាត់ជីពចោះបេះដូងឲ្យនាងពេលបានជួបរៀនច្បងស៊ីលីគាត់ព្រមប្រើកម្លាំងធាតដែលរាំងស្ទះគួរតែគ្មានអ្វីទេពួកយើងទៅដល់បន្ទាយអូអទៅណាគួរតែស្អែកនេះមុនទៅដល់នាងត្រូវសន្យានឹងខ្ញុំរឿងមួយតើជារឿងអីពេលនាងជាហើយទៅមើលកំជ្រួលជាមួយនឹងខ្ញុំម្ដងតើបានទេតាមរឿងទៅមើលទៅចិត្តដល់បទីអ៊ូអឺហើយនេះហៅថាដកខ្លួនចេញឲ្យឆ្ងាយដូច្នេះពួកយើងរកពួកគេមិនងាយឃើញនោះទេបើអញ្ចឹងគិតយ៉ាងម៉េចតាតាំងសំឡេងកណ្ដឹងតោះជិះលោកចាស់មើលទៅពួកយើងមកកន្លែងដើមមិននេះអានេះជាអន្តៈមិនខានសម្បិចាប់សើបកាសនៅតែពងវិញមើលទៅបន្ទាយអ៊ូអេមានអាកុំមែនហើយបាននៅតែតឹងមុខទៀតខ្លាចតែជួបអន្តៈមែនតែនទេខ្ញុំមើលត្រង់នេះយើងនិយាយតែថាពួកគេមិនចេញមកបាទមកជិះណាគ្រប់គ្នាមកបន្ទាររបស់ខ្ញុំព្រោះតែកិច្ចពេលសត្រូវមែនទេឬមួយក៏មានបំណងផ្សេងខ្ញុំមកលើកនេះព្រោះមានរឿងចង់ឲ្យរៀនច្បងសេលីជួយរំខានទៅប្រាប់គាត់ផងកំសាន់សាងច្រើនខ្ញុំនេះហាយសេលីប៉ះ
សេលីជាចាស់ទុំដែលល្បីឈ្មោះនៅក្នុងពិភពគុនមិនជាក្មេងដែលមិនធន់ធំខ្លាំងទៅដោះនោះអ្នកនាងនាំមនុស្សមកស្វាគមន៍ច្រើនបែបនេះពួកខ្ញុំមានកិត្តិយសខ្លាំងណាស់គ្រាន់តែមិនដឹងថារៀនច្បងសេលីជាឪពុករបស់អ្នកនាងមានដឹងទេលោកដឹងយ៉ាងម៉េចថាគាត់ជាឪពុករបស់ខ្ញុំអះបានហើយបានហើយបកគលពួកគេឲ្យមកខ្ញុំបាទលោកអាចមកដល់បន្ទាយអ៊ូអឺថែមទាំងដឹងថាខ្ញុំជាកូនស្រីស៊ីលីទៀតចុះហេតុអីមិនដឹងថាពុកខ្ញុំមិនជួបអ្នកក្រៃរឿងនេះត្រូវពឹងនាងហើយខ្ញុំហ៎ខ្ញុំចង់ពឹងនាងជួយទៅប្រាប់រឿងច្បងស៊ីលីថាពួកខ្ញុំសូមជួបមិត្តខ្ញុំរបួសធ្ងន់បានពន្យាពេលទៀតខ្លាចទៅព្យាបាលមិនជាដូច្នេះចង់ពឹងរឿងច្បងស៊ីជួយប្រើកម្លាំងធានជួយមិត្តខ្ញុំអ្នកនាងជាមនុស្សឆ្លាតឆ្លៀសវៃមានចិត្តល្អដូចប្រពន្ធសង្ឃឹមថាអ្នកនាងមើលឃើញពីចិត្តស្មោះរបស់ខ្ញុំបែបនេះខ្ញុំនឹងដឹងគុណអ្នកនាងបើមិនមានអ្នកផ្ដល់ដំណឹងមកមុនទេខ្ញុំមិនព្រមឲ្យលោកចូលបន្ទាយនោះទេឥឡូវបែបនេះទៅពួកលោកសម្រាប់នៅទីនេះសិនតាមខ្ញុំមកមនុស្សស្រីគឺសម្រាប់នៅទីនេះអរគុណហើយបន្តពួកលោកទាំងពីរគឺនៅក្បែរនេះដេនីសៀអំឡងតែជួយបង្ហាញដល់ទឹកចិត្តសង្ឃឹមថានាងនឹងទទួលទុកអឺខ្ញុំឈ្មោះសៀចាងអើហើយខ្ញុំជាងអើក៏បានដែរសើបការហេតុអីបានមកទីនេះលោកគ្រូលោកគ្រូដឹងចាំមិញជាងអើគឺជាកូនស្រីរបស់សេលីនោះមើលតាមការតែងខ្លួនរបស់នាងហឺហាថែមទាំងប្រណិតទៀតផងចំណែករឹកពីសំជាខ្លួនឯងច្បាស់មិនមែនជាមនុស្សស្រីធម្មតាទេអាយុនៅក្មេង
ប៉ុន្តែអាចបញ្ជាអ្នកខ្លាំងក្នុងបន្ទាយបានច្រើនថែមទាំងហ៊ានហៅខ្លួនឯងថាជាស៊ីលីទៀតដូច្នេះជាមនុស្សសំខាន់ក្នុងបន្ទាយមិនខានឬស្និទ្ធស្នាលជាមួយនឹងស៊ីលីខ្លាំងទៀតដូច្នេះយើងគឺអាចស្មានដឹងហើយលោកគ្រូលោកគ្រូពូកែណាលោកគ្រូលោកគ្រូកំពុងតែគូអីហ្នឹងផ្លិតនោះដំបងចង់ជូនវិនលួងខ្លាយទៅជាអំណោយទឹកចិត្តអ្នកដតីដូច្នេះយើងគូអក្រក់ជាងនោះមួយទៀតក្នុងដៃគ្មានផ្លិតមិនដឹងថាគូយ៉ាងម៉េចទេក្នុងចិត្តរបស់លោកគ្រូគឺមានតែអ្នកគ្រូទេហេតុអីក៏មិនខ្វល់ពីខ្ញុំពីមុនយើងធ្លាប់ខ្វល់ខ្វាយពីឯងចាំដល់អការៈរបស់វិនលួនជាសះស្បើយយើងនឹងនាំពួកឯងចេញពីទីនេះរួចគេចឲ្យឆ្ងាយពីរឿងរញ៉េរញ៉ៃទាំងពួងនេះរួចដើមជាបាកគ្រប់ទីកន្លែងទាំងអស់គេមិនព្រមឲ្យពួកយើងទៅជុំនៅម្ចាស់បន្ទាយលោកគ្រូដឹងដល់របៀបណាថាគេព្រមព្យាបាលឲ្យអ្នកគ្រូហឹទុកចិត្តចុះច្បាស់ជាមានវិធីមិនខានសម្រាប់ការលោកម្ចាស់សិនមកដល់ហើយអោគេជុលមកបាទសូមគោរពសម្ដេចនិយាយទៅរឿងនៅធូរចៅគឺចាត់ការរួចហើយសម្បត្តិដែលសម្ដេចជីញអានតាក់ទងទៅជាមួយនឹងគូជឿបានឲ្យមនុស្សសរសេររួចអសរដូចជារបស់សម្ដេចជឿអានខ្លាំងណាស់គ្មានបញ្ហាទេក្រោលឡើងអរគុណហើយសម្ដេចភារកិច្ចលើកនេះឯងនឹងលីសើគឺធ្វើបានល្អខ្លាំងណាស់ស្អែកនេះក្នុងអង្គប្រជុំយើងចង់ដឹងណាស់ថាព្រះអង្គការពារយានអ៊ីយ៉ាងម៉េចសម្ដេចណែនៅមានរឿងមួយទៀតយ៉ាងហន់ឲ្យមនុស្សមករាយការណ៍ថារកឃើញកូនប្រុសរបស់យានអ៊ីហើយពេលនេះក៏នៅក្វាងស៊ីជាការពិតទេនឹងនេះគឺជាការពិតល្អឲ្យយ៉ាងហន់តាមដានបន្តទៀតទៅស្អែកនេះពេលដែលមានរាជអង្ការត្រូវនាំខ្លួនគេមកឲ្យយើងនៅរាជទីនេះបានឲ្យគ្រួសារពួកគេបានជុំគ្នាយើងបានត្រៀមបន្ទប់ក្នុងគុករាជទីនេះឲ្យពួកគេហើយឲ្យគេនៅទីនោះឲ្យសុខ